រោងចក្រផលិតនិងដំឡើងផ្ទះចល័តទូអវកាសតែមួយនៅក្នុងប្រទេសកម្ពុជាគឺនៅឆ្នេរមាសឆ្នេរប្រាក់អនុញ្ញាតគ្រប់នឹងជំរាបសួរចាស់ពុកម៉ែអ៊ំពូមីងបងប្អូនដែលតែងតែតាមដានតំបន់ទេសចរឆ្នេរមាសឆ្នេរប្រាក់និងអចលនទ្រព្យចាស់ក្នុងវីដេអូកន្លងមកពុកម៉ែអ៊ំពូមីងបងប្អូនតែងតែឃើញការផ្សព្វផ្សាយអំពីដីលំហែដែលស្ថិតនៅទីតាំងជាប់ជាមួយកាស៊ីណូដែលនៅជិតនឹងសមុទ្រប៉ុន្តែពុកម៉ែអ៊ំពូមីងបងប្អូនមិនទាន់បានដឹងថានៅក្នុងឆ្នេរមាសឆ្នេរប្រាក់នេះតើមានកន្លែងអ្វីខ្លះអភិវឌ្ឍអ្វីខ្លះកន្លែងទេសចរអ្វីខ្លះអញ្ចឹងទីតាំងនេះខ្ញុំស្ថិតនៅពេលនេះគឺស្ថិតនៅខ្លោងទ្វារនិងនៅរោងចក្រដែលផលិតនិងដំឡើងផ្ទះចល័តទូអវកាសតែមួយគត់នៅក្នុងប្រទេសកម្ពុជា តែមានទីតាំងនៅចិត្តនឹងខ្លោងទ្វារឆ្នេរមាសឆ្នេរប្រាក់តែម្ដងចាអញ្ចឹងសម្រាប់ទីតាំងដីលំហែយើងគឺនៅជាប់ជាមួយនឹងកាស៊ីណូនៅចិត្តជាមួយនឹងសមុទ្រហើយនៅចិត្តជាមួយនឹងតំបន់រោងចក្រទៀតគឺជាទីតាំងដែលស្អាតដែលពុកម៉ែបងប្អូនមិនគួរមើលរំលងឡើយចាសម្រាប់តម្លៃនោះគឺធូរថ្លៃមែនតើចាស់មានទំហំ10គុណ25តម្លៃ20000បងប្អូនអាចបង់30%និងរំលោះជាដំណាក់កាលជាមួយនឹងក្រុមហ៊ុន12ខែ10គុណនឹង25ដែលនៅលើសួនច្បារចាដូចគ្នាអាចបង់30%ជាមួយនឹងបង់ដំណាក់កាល12ខែនៅសល់70%ចុងក្រោយគឺបង់ជាមួយនឹងក្រុមហ៊ុន12ខែមិនតែប៉ុណ្ណោះបើសិនណាជាពុកម៉ែពូមីងបងប្អូនបងផ្ដាច់សម្រាប់តម្លៃពិសេស10គុណ20គឺតែ14000ដុល្លារតែប៉ុណ្ណោះ10គុណនឹង25បងផ្ដាច់តម្លៃតែ17500ដុល្លារតែប៉ុណ្ណោះចាអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមផ្សេងៗពាក់ព័ន្ធអំពីដីលំហែនៅទីតាំងឆ្នេរមាសឆ្នេរប្រាក់សូមតែអ្នកតំណមកកាន់នេះខ្ញុំទូរស័ព្ទ018ការ៉េ3 186ជាមួយនឹង Telegram ចាសសូមអរគុណសូមជម្រាបលា។